ai chỉ mua tận nạp tiếp với đá tại trong môn gold không ai mà đôi cái rối khi trong môn bên gold EV lại kia sử mã chất muối này chùm nóng sử mã chất chiếc bây mơn trăm con nơi tu tiền lỗ bàn đoàn châu nơi là có đại biểu chạy của chia cuộc trong đó đi nó mở áo chi xa để cầm chia ai có xong áo quân đo công hôn theo chí để mang phát đỏ các đoàn sắt dưỡng cho cam thật sản tí nít xoay nhu lupi ở chạy chia phần và cót nâng với chạy tế nông ca tầm lãng lúc tết vừa rồi các anh yêu cầm hồn ban tổ tu sửa cùng nhập các đại chúng phụ đồng nào tết sinh cách sắc xá chỉ mui cả phước bát bằng hai nâng chốc an vật tu bỏ nít sắt nâng sát thật chả một pì vị trí than chết bờ hữu bờ trái kế campuchia cả pì ngày thì đập bầm bún khai mi thôn ai chăn pì pon mà pì bún nơi ai cả rìa lại cần đào bỏ cầm hồn mê công ev echo để thân nơi ti tăng lấy bún rồi bắt sấp phơi lấy pì rồi chặt sấp mui phum chấm rán paul bún sừng khát bưng tụm pon ti mui khăn miên chơi riết ជាទីនីព្រំពេញលោកទឹកវរៈអគ្គនាយកក្រុមហ៊ុនមេគង EV Eco ជាមួយក្រុមការងារបានទទួលស្វាគមន៍យ៉ាងកក់ក្តៅនៅដំណើរទស្សនកិច្ចសិក្សានិងចូលអនុវត្តផ្ទាល់របស់និស្សិតនិងសាស្ត្រាចារ្យមកពីវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជាក្នុងមួយខែបងចំណាយតែ28ដុល្លារតែប៉ុណ្ណោះនេះ28ដុល្លារបង28ដុល្លារ28ដុល្លារ28ដុល្លារដល់48ខែបន្តនេះជាកម្មសិទ្ធិបងប្អូនមកមានន័យថាម៉េចមានន័យថា28ដុល្លារតិចជាងចំនួនសាំងដែលបងជិះម៉ូតូសាំងហ្នឹងអញ្ចឹងកន្លែងហ្នឹងហើយគេហៅថាការសំទី1អត់ចំណាយលុយដើម្បីចាយលុយមុនទេទុកលុយនឹងជួលឪពុកម្ដាយបងពូមីក៏យកទៅរកស៊ីចោះដៃទេហ្មងគាត់មកជួវិញឲ្យប៉ាម៉ាក់គាត់ស្នើសុំមកហើយបានម៉ូតូទៅជិះបង់តែ28ដុល្លារតែប៉ុណ្ណោះអស្ចារ្យមែនតើហើយបងអាចតាក់ទងកន្លែងណាក៏បានដែរឲ្យតែមានលក់ម៉ូតូ VTG ឬក៏បងតាក់ទងកន្លែងណាក៏បានដែរឲ្យតែមានផ្នែកនាវីវិញមានរហូតដល់10,000កន្លែងជាងទូទាំងប្រទេសអញ្ចឹងថាប៉ាម៉ាក់ប្អូនទៅខេត្តអាចតាក់ទងបានទាំងអស់បាទអញ្ចឹងអានេះគឺជាដំណឹងល្អមួយដែលបងប្អូនអាចមានលទ្ធភាពប្រើប្រាស់លក់ទទួលបទពិសោធន៍នៃការជីកម៉ូតូពិសេសនេះបាទដោយឡែកលោកបណ្ឌិតសាស្ត្រាចារ្យមាសសារ៉នអនុប្រធានមហាវិទ្យាល័យអេលិចត្រូនិកនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជាបានថ្លែងអំណរគុណដល់លោកទិត្យវរៈអគ្គនាយកក្រុមហ៊ុនមេគង EV និងក្រុមការងារដែលបានទទួលយ៉ាងរាក់ទាក់និងសូមកោតសរសើរខ្ពស់ចំពោះក្រុមហ៊ុនមួយនេះដែលបង្កើតឡើងដោយកូនខ្មែរ 100% និងទទួលបានសិទ្ធិផ្ដាច់មុខក្នុងការនាំចូលនិងចែកចាយម៉ូតូអគ្គិសនីដ៏ល្បីល្បាញពិភពលោក Mattelg និងកំពុងទទួលបានការគាំទ្រពីអាជីវករនិងអតិថិជនជាច្រើនអ្នកផងដែរបាទសម្រាប់ថ្ងៃនេះខ្ញុំពិតជាមានក្តីសោមនស្សរីករាយណាស់ដែលមានឱកាសបានមកដឹកនាំនិស្សិតមកទស្សនកិច្ចសិក្សានៅទីនេះហើយក៏សូមថ្លែងអរគុណដល់ក្រុមហ៊ុននិងជាពិសេសបងអគ្គនាយកបងវរៈដែលបានផ្តល់ឱកាសដល់ក្រុមការងារយើងខ្ញុំដឹកនាំនិស្សិតមកទស្សនកិច្ចសិក្សានៅទីនេះដែលបានទទួលបានព័ត៌មានច្រើនទាក់ទងនឹងការផលិតសេវាកម្មផ្សេងៗទាក់ទងជាមួយនឹងការលក់និងការទិញប្រាស់ផងដែរហើយដោយសារក្រុមហ៊ុនមានកញ្ចប់ហិរញ្ញវត្ថុល្អល្អដែលសហការជាមួយនឹងក្រុមហ៊ុនវិញដល់ហើយរញ្ញវត្ថុសម្រាប់អ្នកប្រើប្រាស់ទូទៅដែលមានកញ្ចប់ពិសេសនៅថ្ងៃដដែលនោះដែរលោកអគ្គនាយកទិត្យវិរៈបានបន្តដឹកនាំដំណើរទស្សនកិច្ចសិក្សាជាមួយនឹងការធ្វើបទបង្ហាញនិងចូលអនុវត្តផ្ទាល់របស់និស្សិតសាស្ត្រាចារ្យមកពីវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជានៅឯមជ្ឈមណ្ឌលដំឡើងនិងរៀបចំម៉ូតូអគ្គិសនី Mattelg ដែលស្ថិតនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញនៅក្នុងការធ្វើបទបង្ហាញនិងការចូលអនុវត្តផ្ទាល់ដំឡើងគុំម៉ូតូ Mattelg នោះផងដែរក្រុមនីមួយៗមួយក្នុងចំណោមក្រុមទាំង5សុទ្ធតែបានទទួលរង្វាន់លើកទឹកចិត្តទៅតាមការវិដំឡៃរបស់គណៈកម្មការវិដំឡៃផងដែរទាំងបរិការជួយបរិការច្រើនមែនទេបាទអញ្ចឹងកន្លែងហ្នឹងពីទៀតបងប្អូនអាចមកភ្លក់រសជាតិនៃការជិះម៉ូតូអគ្គិសនីវិញអញ្ចឹងហើយលោកបន្តពីហ្នឹងទៅបងប្អូនរងនេះចង់ផ្លាស់ប្ដូរពីម៉ូតូសាំងមកម៉ូតូអគ្គិសនីបាទអញ្ចឹងសម្រាប់ម៉ូតូ LX2 នេះគឺវាប្រើប្រាស់ទីកន្លែងមួយហើយប្រភេទខាងនេះជាប្រភេទខាងអាចដែរអញ្ចឹងចាក់ស្មូគឺយើងប្រើ ECU នេះដើម្បីគ្រប់គ្រងព្រឹងរបស់វា
តមកទៀតមានផ្នែកភ្លើងស្ទប់ខាងក្រោយសញ្ញោឆ្វេងស្ដាំក៏ដូចជាដុំប្រាំងហើយយើងមានឌីសង់ទ័រអញ្ចឹងបងប្អូនស្គាល់ហើយឌីសង់ទ័រគឺជាឧបករណ៍មួយដើម្បីអាចឲ្យចំភ្លើងឆ្លងកាត់បានដល់តែយើងបើកឌីសង់ទ័រសិនបាទអញ្ចឹងយើងមានឌីសង់ទ័របើសិនជាករណីម៉ូតូរបស់យើងឆ្លងភ្លើងឌីសង់ទ័រនេះគឺវានឹងផ្ដាច់ភ្លើងអូតូអត់ឲ្យម៉ូតូរបស់យើងមានបញ្ហាឆេះឬក៏ខូចនៅផ្នែកខាងក្នុងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ